សួស្តីកូនសិស្សទាំងអស់គ្នាយើងបន្តធ្វើលំហាត់នៅមេរៀនទី1របស់យើងទៀតគឺបច្ចុប្បន្នការកំពុងបន្ត present continuous I am doing exercise លំហាត់ 1.1 The sentence on the right follow those on the left which sentence goes with which ប្រយោគដែលនៅខាងស្ដាំតាមប្រយោគដែលនៅខាងឆ្វេងតើប្រយោគណាដែលនៅជាមួយគ្នាសម 1. Please don't make so much noise សូមកុំធ្វើឲ្យមានសំឡេងរំខានខ្លាំងពេក F. I'm trying to work ខ្ញុំកំពុងព្យាយាមធ្វើការ I need to eat something soon ខ្ញុំចង់ញ៉ាំអ្វីខ្លះឆាប់ៗនេះហើយ E. I'm getting hungry ខ្ញុំកំពុងតែឃ្លាន 3. I don't have anywhere to live right now ឥឡូវនេះខ្ញុំមិនមានកន្លែងស្នាក់នៅឡើយទេ G. I'm looking for an apartment ខ្ញុំកំពុងស្វែងរកផ្ទះល្វែងមួយ 4. We need to leave soon យើងចង់ចាកចេញក្នុងពេលឆាប់ៗនេះហើយ A. It's getting late វាកំពុងតែយឺត 5. They don't need their car anymore ពួកគេមិនត្រូវការឡានរបស់ពួកគេទៀតទេ They're trying to sell it ពួកគេកំពុងព្យាយាមលក់វា 6. Things are not so good at work មានរឿងមិនសូវល្អជាច្រើននៅកន្លែងធ្វើការ 8. The company is losing money ក្រុមហ៊ុនកំពុងខាតបង់ប្រាក់ 7. Isn't true what they said វាមិនពិតអ្វីដែលពួកគេនិយាយ We going to get wet យើងនឹងសើម C. It's starting to rain វាកំពុងចាប់ផ្ដើមភ្លៀង អូខេចម្លើយ 7 អត់ទាន់មានចម្លើយអញ្ចឹងយើងរកទាំងអស់គ្នាចម្លើយ 7 they are lying B ពួកគេកុហកចឹងខ្ញុំ copy នេះមក The airline ពួកគេកុហកកន្លែងទី7ចម្លើយ B The airline ពួកគេកុហកពួកគេកុហកទេ we going to get wet យើងនឹងសើម It's starting to rain វាកំពុងចាប់ដើមភ្លៀង 1.2 complete the conversation ចូលបំពេញការសន្ទនាទាំងនេះ Number 1 A. I saw Brand a few days ago ខ្ញុំបានឃើញ Brand ពី3ថ្ងៃមុន B. Oh did you what he doing those days អូតើអ្នកបានឃើញមែនទេតើគាត់កំពុងធ្វើអ្វីសប្តាហ៍ថ្ងៃនេះ A. He's at university គាត់នៅឯសាកលវិទ្យាល័យ B. What is he studying តើគាត់កំពុងសិក្សាអ្វីដែរ Psychology ចិត្តវិទ្យា B. Is he enjoying it តើគាត់ចូលចិត្តវាដែរឬទេ
Yes, he said it's very a good course គាត់បាននិយាយថាវាគឺជាវគ្គសិក្សាដ៏ល្អណាស់ Number 2 A Hi Nicholas how is your new job going សួស្តី Nicholas តើការងារថ្មីរបស់អ្នកយ៉ាងម៉េចហើយ Not bad it wasn't so good at the first but it's getting better now មិនអាក្រក់ទេដំបូងវាមិនល្អទេប៉ុន្តែឥឡូវក៏វាកំពុងតែល្អប្រសើរជាងមុនហើយ A What about Daniel is he okay ចុះ Daniel យ៉ាងណាដែរ B Yes but he isn't enjoying his work right now បាទតែឥឡូវនេះគាត់មិនកំពុងចូលចិត្តការងាររបស់គាត់ទេ He's been in the same job for a long time and he's beginning to get bored with it គាត់បានធ្វើការងារដដែលអស់រយៈពេលជាច្រើនមកហើយច្រើនឆ្នាំមកហើយគាត់កំពុងតែចាប់ផ្ដើមធុញទ្រាន់ជាមួយវាហើយ B 1.3 Put the verb into the correct form positive I'm doing or negative I'm not doing សូមដាក់កិរិយាសព្ទនៅក្នុងទម្រង់ត្រឹមត្រូវជាវិជ្ជមានខ្ញុំកំពុងតែធ្វើលក្ខណៈឬអវិជ្ជមានខ្ញុំមិនមែនកំពុងតែធ្វើទេ Number 1 Please don't make so much noise I'm trying to work សូមកុំធ្វើឲ្យមានសំឡេងរំខានខ្លាំងពេកខ្ញុំកំពុងព្យាយាមធ្វើការ Number 2 Let's go out now តោះចេញទៅខាងក្រៅ It isn't raining anymore វាមិនកំពុងភ្លៀងទេឬក៏អត់មានភ្លៀងទៀតទេ Number 3 You can turn off the radio អ្នកអាចបិទវិទ្យុបាន I'm not listening to it ខ្ញុំមិនកំពុងស្ដាប់វាទេឬក៏ខ្ញុំមិនស្ដាប់វាទេ Number 4 Kate phoned me last night she on holiday in France she having a great time and doesn't want to come back ខែបានទូរស័ព្ទមកខ្ញុំកាលពីយប់មិញនាងកំពុងដើរលេងនៅប្រទេសបារាំងនាងកំពុងមានពេលវេលាដ៏អស្ចារ្យហើយមិនចង់ត្រឡប់មកវិញទេ Number 5 I want to lose weight so this week I'm not eating lunch ខ្ញុំចង់សម្រកទម្ងន់ដូចនេះនៅសប្តាហ៍នេះខ្ញុំនឹងមិនញ៉ាំអាហារថ្ងៃត្រង់ទេ 6 Andrew has just started evening class he learning Japanese Andrew ទើបតែចាប់ផ្ដើមថ្នាក់រៀននៅពេលរសៀលគាត់កំពុងរៀនភាសាជប៉ុន 7 Paul and Sally had an argument they aren't speaking to each other Paul ហើយនិង Sally មានចំនួនពួកគេកំពុងមិននិយាយរកគ្នាទេ Number 8 I'm getting tired ខ្ញុំកំពុងអស់កម្លាំង I need to rest ខ្ញុំត្រូវការសម្រាក Number 9 Tim isn't working today he taken the day off Tim មិនកំពុងធ្វើការនៅថ្ងៃនេះទេគាត់ឈប់សម្រាក Number 10 I'm looking Sophia do you know where she is តើអ្នកដឹងខ្ញុំកំពុងស្វែងរក Sophia តើអ្នកដឹងនាងនៅកន្លែងណាទេ 1.4 Complete the sentence using the following verb ចូលបំពេញប្រយោគដោយប្រើកិរិយាសព្ទដូចខាងក្រោម start ចាប់ផ្ដើម get ទទួល increase កើនឡើង change ផ្លាស់ប្ដូរ rise Number 1 the population of the world is increasing very fast ចំនួនប្រជាជននៅលើពិភពលោកកំពុងតែកើនឡើងយ៉ាងឆាប់រហ័ស Number 2 the world is changing Things never stay the same ព
ភពលោកកំពុងផ្លាស់ប្ដូរអ្វីៗមិននៅដដែលទេ Number 3 the situation is already bad and is getting worse ស្ថានភាពនេះអាក្រក់រួចទៅហើយវាកាន់តែអាក្រក់ទៅហើយវាកំពុងកាន់តែអាក្រក់ទៅ The cost of living is rising តម្លៃនៃការរស់នៅកំពុងតែកើនឡើង Every year things are more expensive ជារៀងរាល់ឆ្នាំរបស់របរមានតម្លៃកាន់តែថ្លៃទៅ Number 5 the weather is starting to improve the rain has stopped and the wind isn't as strong អាកាសធាតុកំពុងតែចាប់ផ្ដើមល្អប្រសើរភ្លៀងបានឈប់ហើយខ្យល់មិនសូវខ្លាំងដែរសូមអរគុណកូនសិស្សទាំងអស់គ្នាចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនមេរៀននេះនឹងធ្វើលំហាត់សូមចុច download file នៅខាងក្រោមសូមជួយចុច subscribe មួយជួបគ្នានៅឱកាសក្រោយសូមជម្រាបលា